បាទថ្ងៃហ្នឹងមានរឿងចិនសម័យ2យកមកនិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់រឿងទី1មានចំណងជើងថា Love Have Firework។ រឿងនេះដែរតួប្រុសហើយតួស្រីជួបគ្នានៅនៅពេលដែលជីវិតមានបញ្ហាដូចគ្នាតួស្រីនឹងទំតែបែកពីសង្សារដែលស្រឡាញ់គ្នាច្រើនឆ្នាំដែលរៀបគម្រោងថានឹងត្រូវការជាមួយគ្នាអញ្ចឹងណាហើយតួប្រុសនឹងក៏ដូចគ្នាដែរតួប្រុសហ្នឹងគាត់ទៅជួលផ្ទះតួស្រីនៅហើយនិយាយទៅជួបគ្នាដំបូងអត់ត្រូវគ្នាទេឆ្លោះគ្នានិយាយទៅរឿងនេះសាច់រឿងរបៀបរ៉ូមែនទិកហើយគ្រៀងកំប្លែងរៀងអីចឹងណាចូលមកដល់រឿងទី2រឿងនេះមានចំណងជើងថា Never Ending Summer។ រឿងនេះដែរពួកគេបានស្រឡាញ់គ្នាតាំងពីនៅរៀនមកម្លេះខាងស្រីគឺជានិស្សិតស្រីដែលរៀនពូកែជាមនុស្សដែលរឹងមាំហើយខំប្រឹងប្រែងរកលុយដើម្បីព្យាបាលយាយរបស់នាងដោយសារនាងមានបញ្ហាហិរញ្ញវត្ថុធ្ងន់ធ្ងរហើយដោយសារតែបញ្ហាហិរញ្ញវត្ថុនិងបញ្ហាគ្រួសារធ្វើឲ្យយល់ច្រឡំនិងបែកគ្នានៅពេលនោះបែកគ្នាអស់រយៈពេល10ឆ្នាំខាងប្រុសនឹងនៅមានគំនុំគុំគួនមួយខាងស្រីពេលដែល ជួបនាងហើយនឹកឃើញរឿងពីអតីតកាលហើយធ្វើបាបនាងគ្រប់សពបែបយ៉ាងនិយាយទៅរបៀបថានៅស្រឡាញ់ហើយប៉ុន្តែធ្វើបាបគេOK មានតែប៉ុណ្្នឹងឯងហើយរឿងទាំងពីរដែលខ្ញុំនិយាយមុនហ្នឹងគឺសុទ្ធតែកំពុងតែចាក់ប្រចាំថ្ងៃហួសរៀងរាល់ថ្ងៃបើសិនជាមើលឲ្យចូលចិត្តមិនណា comment ប្រាប់ផង bye bye.